ព្រះធម៌ទេសនាសូមអនុមោទនាសុខសោសង្ឃលភតេបញ្ញັງការស្ដាប់នៅព្រះធម៌ដោយគោរពការស្ដាប់នៅព្រះធម៌ដោយយកចិត្តទុកដាក់រមែងបាននៅបញ្ញាសូមអនុមោទនាពររៀងលឺលឺក្រនបើដែរខ្ញុំណាគុំតែពេលដាក់អនុមោទនាដល់ស្ងាត់ឲ្យឆឹងឲ្យលឺលឺបន្តិចណាខ្ញុំគុំតែពេលចឹងស្ងាត់ខ្លាចអត់ហ៊ានហាមាត់ទេទៅដល់ផ្ទះវិញខ្ញុំមើលជេរខូនជេរចៅលឺណាស់ពរអញ្ចឹងថ្ងៃនេះត្រូវនឹងថ្ងៃសុក12រោចថ្ងៃសៅថ្ងៃសៅ12រោចខែភទ្របទឆ្នាំចសម្រតិស័កពុទ្ធសករាជ2562ជាពេលវេលាដ៏សំគួរនឹងលើកយកព្រះធម៌មកសំដែងត្រដាងលាតលាទូលប្រគេនចែកជូនប្រកាសណាប្រគុណម្ចាស់ក៏ដូចជាញោមញាតសាធុសប្បុរសប្រុសស្រីទាំងអស់តែបាន